ទី2មានអ្នកកាជាចំលែកទ្របរ៉ុនតាមផែដោយក டை ជ្រះថ្លាបូជាប្រសងនរឬជនអណារាដោយចិត្តករណីជួយសង្គ្រោះទី3សតីរសន្តោស័កស្มาะនិញពិរិជីគ្មានការវែកវែងបែកចិត្តតតិស្រលាញ់ប្រពន្ធលោកគ្រីសង្ស័យលើលោកគ្មានអ្វីបំបែកបានដែរ ទី4សច្ចៈអូលតេពាកបតបិរុទ្ធរាំស្ឥតក្នុងដួងហប្រតិចរណកត្រជាដល់ជុនប្រស្រីក្នុងគប់ខេនដៃគេត្រូវកាណាស់ទី5អបមាទៈមិនប្រមាទភៀជាមអហាសនសំស្មារដីវាគ្រឿងសវ័នដែលនាំចំរៃសាងផ្សំវិស័យនៃពុទ្ធបញ្ញា មេត្តាទានៈនិងស띠រសន្តោសៈសច្ចៈអัปបមាទៈទាំង៥នេះហៅកល្យានគួរគួរត្រិះរិះសូមកុំប្រហែប្រព្រឹត្តប្រទៅហងសូមអនុមោទនីតនត្តីយសៈខ្ញុំព្រះអង្គសូមนมัสការថ្វាយបង្គំ ចំពោះប្រជុំបៃនៃព្រះត្រៃរតน์មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលជារតនៈដ៏ប្រសើរគង់គពស់ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លានិមន្តលឺសូមนมัสការថ្វាយបង្គំចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជសម្ដេចប្រសង្ឃរាជជាពិគណៈព្រះសង្ឃនាយកសង្ឃនាយករងមន្ត្រីសង្ឃ គោរពឋានានុក្រមទាំងអស់ប្រក ුරු ចៅអតិកាក្នុងទីវត្តអារាមប្រសងក្នុងពុទ្ធសាសនមណ្ឌលទាំងមូលជាទីគោរពសការៈនិងពិសេសសូមนมัสការចំពោះលំចាស់គ្រូមង្គលធម្មកិច្ចភូមិសុវណ្ណប្រជាកណៈនិងជាព្រះគ្រូចៅអតិកាវត្តនិគ្រឹតវណ្ណកុលតេងមុនលឺដោយព្រះ គ្រូសោតស្ដាំឆ្វេងព្រះថេរានុទេរៈគ្រប់ប្រអង្គទាំងអស់គុណម្ចាស់ដែលជាសហការីនៃវិទ្យុគ្រប់ប្រអង្គទាំងអស់ផងដែរនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ផងដែរបានស្ដាប់ឬសំឡេងព្រះធម៌នៅក្នុងឱកាសវាលីកគ្រានេះ ន <coughs> <coughs> nga ៅក nga ្នុងថ្ងៃនេះគឺជាថ្ងៃអឺប្រហែលកើតថ្ងៃយ៉ាញោមថ្ងៃហ្នឹងថ្ងៃហ្នឹងគឺថ្ងៃ10 14កើតឯងហ្នឹងហើយអឺ៧ដល់ថ្ងៃប៉ុនណាថ្ងៃប៉ុនអាសាលហៈ បុជាបាទនឹងញាតិញោមអើពតបរិស័ទអឺដឹងថាថ្ងៃអឺថ្ងៃអាស alh បុជាហ្នឹងមានរឿងអីកើតឡើងខ្លះណែនៅក្នុងថ្ងៃនេះគឺថ្ងៃ14កើតបាទថ្ងៃ14កើតខែអាសាទជាងហៅ ហោថាសាលហៈអសាឡហៈប៊ូជាណាហ្នឹងហើយអញ្ចឹងថ្ងៃនេះគឺជាថ្ងៃ14កើតខែអាសាឍបើថ្ងៃស្អែកគឺថ្ងៃ15កើតជាថ្ងៃដែលប្រារព្ធនៅកម្មវិធីបន់អសាឡហៈប៊ូជានឹងតតាមទីវត្តអារាមនៅក្នុង បរិជាណាចកកម្ពុជាយើងទាំងអស់គឺមានការប្របកម្មវិធីបនអាសាឡហបូជាប៉ុន្តែជាទូទៅគឺយើងតែងនិយាយពាក្យបនចូលប្រសាយ៉ាងទៅហ្នឹងហើយมันมันសូវជាបានប្រើប្រាស់ពាក្យអីថាជាអាសាឡហបូជាអីទេជាទូទៅហ្នឹងគឺច្រើនតែប្រើពាក្យបនចូលប្រសាហ្នឹងហើយពីព្រោះជាទូទៅតាំងពី យុលងណាមអោហើយហ្នឹងគឺពុតបរិស័ទដែលមានប្រសង់លោកគងតាមទីវត្តអារាមអីហ្នឹងគឺហ្នឹងឯងមានការប្រារព្ធនៅពិធីបន់ជល់ព្រះភាសាដល់ចឹងពិធីបន់ហ្នឹងគឺញាតិញោមស្គាល់ច្រើនជាទូទៅគឺបន់ជល់ព្រះភាសាហ្នឹងឯង ប៉ុន្តែក៏នៅមានញាតិញោមពុទ្ធបរិស័ទខ្លះក៏គាត់មិនទាន់បានចេះដឹងដែរក្នុងពិធីបន់ជោលព្រះវរសាឬក៏យើងនិយាយឲ្យចំទៅថាពិធីបន់អសាឡហបូជាហ្នឹងគឺមានហេតុមានហេតុអស្ចារច្រើនច្រើនចំណុចដែរពរតេកតងនៅពុទ្ធសាសនាដែលយើងរំលឹករំលើងទៅនៅក្នុងព្រះគុណនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ ស uh, ម្ដែងຕ <coughs> ົកមកនៅព្រះធូររបស់ព្រះអង្គសម្រាប់ជាមេកាគោលការណ៍ពុព្រឹតប្រតិបត្តិនឹងមាននៅក្នុងថ្ងៃ15កើតខែអាសាឍនឹងដែរបើទី1ហ្នឹងគឺថ្ងៃដែលព្រះអង្គទ្រង់ចុះចាប់បិដិសន្ធិនឹងពុពុទ្ធព្រះអង្គទ្រង់ចុះ យាងចុះចាប់បដិសន្ធិក្នុងអូតូក្នុងកោនៃមេតាណាហ្នឹងហើយក្នុងអូតូនៃមេតាមានរឿងរ៉ាវក្នុងពុទ្ធប្រវត្តិហ្នឹងក៏ច្រើនច្រើនបែបច្រើនយ៉ាងណាថ្ងៃដែលព្រះអង្គទ្រង់យាងចុះចាប់បដិសន្ធិក្នុងអូតូនៃព្រះវរិជ្ជមេតាបិនាងសិរីមហាមយាហ្នឹងគឺ ទេវតា10000លោកធិដ្ឋ10000លោកធិដ្ឋ10000ចក្រវាលទៅអរដ្ឋនីព្រះសន្តិសិទ្ធិទេវបុត្តកាលនោះព្រះអង្គនៅជាព្រះបរមពុទ្ធិស័តព្រះអង្គនៅឋានតុសិទ្ធិហ្នឹងហើយចាតំមហារាជការទេវីហ្នឹងហើយយាមមេទេវីតុស្ដាទេវីណោះជន់ណែជន់ទេវតាទី3ណា ហ្នឹងហើយជួនទេវតាទី3បើទុសិតទេវបុត្រត ael ជាទេវបុត្រនៅក្នុងឋានហ្នឹងហើយទេវតាទាំងឡាយហ្នឹងបានប្រជុំគ្នាបើក្នុង10000លោកធិរទៅប្រជុំគ្នាដើម្បីអរតនីព្រះអង្គជាងចោះចាប់បដិសន្ធិហើយទឹះដៅនៃព្រះបរមពលិស័តគឺដើម្បីត្រាស់តឹងជាព្រះសម្មាសម្ពុទ្ធនឹងអឺ ចរើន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 មើលចក្រវាលបើទៅយុទ្ធសាស្ត្រព្រះបរមបុរិស័ទនៅក្នុងកាលនោះបងក៏ទ្រង់បដិញ្ញាប្រោមដើម្បីជាងចោះកាន់ព្រះកោព្រះវរេជមេតតាឯណានៅក្នុងថ្ងៃ15កើតខែអាសាឍនោះបើដែលព្រះនាងសិរីមហាមេយាជាស្ត្រីដែលល្អតើល្អមិនមែនចេះតែលេះលោះអីលេងសើច កាយអីប្រទេសប្រាទេបងស្ត្រីដែលជាពុទ្ធមេតាហ្នឹងគឺថាស្ត្រីដែលមានចរិយាសម្បត្តិហ្នឹងគឺសីលាចរិយាបងសីលាចរិយាមានសិលមានសិលជនិតបងពុទ្ធមេតារបស់ព្រះអង្គហ្នឹងគឺថាមានសិលជនិតជាបកតិសិលហ្នឹងហើយជនិតសិលបងសិលសិល5ជាប់ជនិតបងអត់ដែលហ្នឹងហើយអត់ដែលដាច់សិលទេ ហ្នឹងហើយអ َن ឹងដែលសិត្រីដែលសំគួរទៅជាពុទ្ធមេតតាបានណាហ្នឹងហើយជាសិត្រីដែលមានសិលជាប់ចិន្និចឹងបាននៅក្នុងកាលដែលទេវតាមឺនលោកៈធិតារតនីព្រះបរមពោធិសត្វតំបីព្រះអង្គយាងចុះចាប់បដិសន្ធិហ្នឹងគឺពេលដែលព្រះបរមពោធិសត្វទទួលបដាញ្ញាថានឹងចុះចាប់បដិសន្ធិហ្នឹងព្រះអង្គពិចារណាមើលនៅក្នុងលោកទាំង5 វិលីវិលលោកនៈណាហ្នឹងហើយវិលលោកនៈទាំង5គោលការណ៍5យ៉ាងដែលព្រះអង្គត្រង់ពិចារណាឲ្យតើព្រះអង្គចោះចាប់បដិសន្ធិក្នុងឧតតោនៃព្រះវរេជមេតតាហ្នឹងហ្នឹងហើយព្រះអង្គពិចារណាមើលនៅវិលលោកនៈទាំង5ទី1ហ្នឹងគឺមើលមេតតាហ្នឹងហើយបាទហ្នឹងហើយឥឡូវរាប់មិនតាមលំដាប់ក៏ឲ្យទៅប៉ុន្តែឲ្យតែគ្រប់5ហ្នឹងហើយ ពិចារណាមើលមេត្តាហ្នឹងមេត្តារបស់ព្រះបរមពុរិស័តរបស់ពពុទ្ធគ្រប់គ្រប់ព្រះអង្គហ្នឹងគឺជាស្រ្តីដែលមានសីលាចរិយាសម្បត្តិល្អហើយសិលប្រកដីរបស់បុណាងសិរីមហាមយាហ្នឹងគឺសិល5មិនដែលដាច់ទេបើអត់អត់ជាបកតិសិលហ្នឹងហើយតាំងពីចម្រើនពេញវ័យកាលណាមកគឺមានសិលជំនិចបើសិល5ហ្នឹងអត់ដែលធ្លុះធ្លាយដាច់អីទេ អានឹងសត្រីពុទ្ធមេតាហ្នឹងគឺយ៉ាងហ្នឹងហ្នឹងហើយឥឡូវញាតិញោមទាំងអស់គ្នាយើងដែលដែលតាំងពីកើតមកហ្នឹងមានសិលមកបានប្រហែលឆ្នាំឬក៏តាំងពីក្មេងមករហូតមកមន្ទែលដាច់សិលអីចឹងណាហ្នឹងហើយញាតិញោមទាំងអស់គ្នាដែលបានកើត អឺខ្លួនឯងរៀងរៀងខ្លួនទេថាមានសិលតាំងពីពេលណាមកអឺមិនដែលដាច់មិនដែលធ្លុះមិនដែលអឺជាស្ត្រីលេះលោះអីចឹងណាហ្នឹងហើយយើងទាំងអស់គ្នាញោមស្រីស្រីដល់បានអឺគិតមើលសិលរបស់យើងទេថាតើ មានពីអាយុប្រមាណមកចេះរក្សាសិលចេះណាសមាទានសិលអីចឹងណាញាតញោមខ្លះទាល់តែអាយុ80ហើយមិនទាន់មានសិលផងហ្នឹងហើយយ៉ាងហ្នឹងយ៉ាងហ្នឹងអីទៅធ្វើពុទ្ធមេត្តាមិនកາດទៅណាធ្វើជាម្ដាយប្រពន្ធមិនកາດទេប្រសិត្រីទាល់តែ80អីបានមានសិលប្រអង្គមិនពុទ្ធមិនជ្រឹះរឹះសិត្រី អ uh, ឺចឹងហេប៉បន្តេបុនាងសរិមហាមាយាហ្នឹងគឺមានសិលតាំងពីពេញវ័យមកប៉ដឹងក្តីកាលណាមកគឺមានសិលប៉សិលបកតិសិលសិលជាប់ជនិតចាណាចារិយាសម្បត្តិសីលាចារិយាសម្បត្តិរបស់បុនាងហ្នឹងគឺល្អចឹងហេបានព្រះបរមពុរិស័តពិចារណាមើលនៅវិលោកកណ្យហ្នឹងគឺមើលមេត្តាហ្នឹងប៉មើលមេត្តាហ្នឹង មើលមេដាទៅឃើញព្នាងសិរីមហាមយាឲ្យក្នុងថ្ងៃ15កើតខែអាសាឍនឹងព្នាងសិរីមហាមយាមិនត្រឹមតែរក្សាសិល5ទេតែថ្ងៃនឹងរក្សាដល់អពរសត្វសិលរក្សាដល់អពរសត្វសិលឲ្យទៅបរិភោគសោយនៅព្រះកាស្ងោយក្នុងវេលាថ្ងៃត្រង់ឲ្យទៅក៏ឡើងទៅជន់លើប្រាសាទហ្នឹងហើយជន់លើប្រាសាទទៅហើយពេលរាត្រីហ្នឹងក៏ផ្ទំទៅ បន្ទុំលងលក់ទៅពេលដែលបន្ទុំលងលក់ហើយទៅក៏យល់សបិនហ្នឹងហើយសបិនដំណើរគ្នានឹងពេលដែរព្រមបុរិស័ទព្រះអង្គទ្រង់យាងចុះចាប់បដិសន្ធិនឹងព្រះនាងឃើញเทវត9អង្គមកលើកព្រះនាងទាំងកាឡាព្រះបន្ទុំ នឹងឥកាព្រះបន្ទុំទាំងក្រេទៅកាន់ព្រៃណហេមពៀនឲ្យចុះទៅស្រង់ទឹកងូតទឹកអណតតត្រាសឲ្យឡើងមកលើភ្នំមាសនឹងមានតម្រៃដែលចុះពីលើភ្នំប្រាក់ទៅពុទ្ធស័នអីឯងណារឿងប្រវត្តិពុទ្ធប្រវត្តិហ្នឹងដែលព្រះនាងសិបិនឃើញរឿងរาวចម្លែកទាំងអស់ចាហ្នឹងហើយបានភ្ញាក់ឡើងមកក៏ក្រាបទូលរឿងរาวទាំងអស់ហ្នឹងដល់ព្រះ បាទសថោតទនៈទៅព្រះរាជាបបាទសថោតទនៈគុណគូហៅហោទាយមកណាហ្នឹងហើយហោរាមកគុណគូលេខទៅដឹងថាព្រះរាជាអរោះរបស់ព្រះរាជាបបាទសថោតទនៈហ្នឹងគឺថាត្រង់ងៀងចោះកាន់ប្រគួនឲ្យព្រះវរមេតតាហើយហើយជាបរិជ្ជបត្តិអស្ចារទៀតហោរាហ្នឹងទាយទាយត្រូវបើទាយទាយมันมันខោទេ ទាយត្រូវរឿងរាវសពគ្រប់ចឹងទៅហ្នឹងហើយអញ្ចឹងបានពុទ្ធមេតតារបស់ព្រះអង្គហ្នឹងគឺព្រះអង្គត្រូវមើលថាជាស្ត្រីដែលមិនលេះលោះទេហ្នឹងហើយហើយពិសេសជាងហ្នឹងទៅទៀតហ្នឹងគឺពេលដែលព្រះបរមពុតិស័កបដិសន្ធិក្នុងព្រះកោព្រះអូតោនៃព្រះហូរីចមេតតាក្នុងកាលណាគឺថាពុទ្ធមេតតាហ្នឹងអត់មានចំណង អត់មានចំណងរាគគេអីទេកើតឡើងទេបើស្ងប់ប្រងប់ជនិតបើហើយសំបីតែជាមួយព្រះស្วามីបបាទសុធទនៈនឹងក៏អត់ដែលមានចិត្តប្រព្រឹត្តកន្លងចំពោះប្រពន្ធដែរបើចំពោះមហេសីដែរ អត់មានចិត្តដែលជាតម្រេកកាមរិយៈអីទៅប្រព្រឹត្តកន្លងជាមួយពុទ្ធមេដាទេនៅពេលដែលព្រះបរមពលិស័តបដិសន្ធិក្នុងអូតូកាលណាមកណាគឺថាស្ត្រៃដែលជាពុទ្ធមេដាហ្នឹងគឺស្ងប់រងាប់ដោយកាមរិយៈបើអត់មានចិត្តតម្រេកត្រេកច្រអល់អីក្នុងកាមគុណអីទេហ្នឹងយើងមើលសភាពអស្ចាររបៀបយ៉ាងទៀតហ្នឹងហើយហ្នឹងស្ត្រៃដែលជាពុទ្ធមេដាហ្នឹងគឺថាសំខាន់ មានសិលបើមានសិលជាប់ជានិច្ចអញ្ចឹងញាតិញោមដែលចង់ប្រាថ្នាពុទ្ធមេតាអីរៀនរសាសិលបើរៀនរសាសិលបណ្ដាលបណ្ដាលទៅក្រែងលោមាននិស័យអីទៅជាពុទ្ធមេតារបស់ព្រពុទ្ធអីណាហ្នឹងហើយបច្ចុប្បន្នផ្ වා សង្ឃឹមថាបើញាតិញោមទាំងអស់គ្នារក្សាសិលនឹងយើងសត្វតេជបច្ចុប្បន្ននៃពុទ្ធមេតាបើមេតាព្រពុទ្ធក្នុងអនាគត ណឹងហើយញាតិញោមជឿអញ្ចឹងណាប្រឹងមានសិលទាំងអស់គ្នាបើអានឹងវាលោកកិណ្យទាំង5ទី1គឺមើលមេតាហ្នឹងមេតាបើទី2គឺមើលត្រកូលត្រកូលណាញាតិញោមស្គាល់ត្រកូលណាត្រកូលសម័យពីពីដាមកសម័យហ្នឹងគេគោរពត្រកូលពីបើតែគេគិតថាជាត្រកូលសំខាន់នៅក្នុងសម័យនោះណាណ៎អញ្ចឹងទី1គេគោរពស្ដេច តើកុលស្ដាច់គឺគេគិតថាជាតកូលដែលបរិសុទ្ធណាມັນគិតថាស្ដាច់នឹងទៅធ្វើខុសធ្វើកំហុសអីទេតែគេគេឲ្យតម្លៃទៅលើតកូលតកូលស្ដាច់គឺល្អហើយនឹងអានឹងតកូលទី1ទី2គឺតកូលព្រៀមតកូលព្រៀមព្រៀមម៉ាញ់ព្រៀមម៉ៈព្រៀមមនៈតកូលនឹងគឺគេក៏រស់ដែរគេគិតថាតកូលនឹងគឺបរិសុទ្ធ9ជំនាន់មកដែលមានជាតិជាព្រៀមមកហ្នឹងគឺ9ជំនាន់អត់តែ អតតាលបែកខ្ញែកមានន័យថាព្រៀមគឺបានព្រៀមកូនមកជាព្រៀមយ៉ាងទៅអត់មានព្រៀមទៅបានអ្នកផ្សេងមិនមែនជាព្រៀមទេអត់ទេគឺថា9 តំណមកហ្នឹងគឺថាព្រៀមបានព្រៀមព្រៀមបានព្រៀមរហូតចឹងទៅហើយកូនមកជាព្រៀមចឹងទៅកូនព្រៀមហ្នឹងបានព្រៀមទៀត9តំណហ្នឹងគឺជាតកូលព្រៀមរហូតអត់ដែលបែកខ្ញែកលាយជាតិអីទៅបានជាតិអ្នកនេះអ្នកនោះអីផ្សេងអត់ទេគឺថាជាតកូលព្រៀមរហូតមកអញ្ចឹងដល់គេគិតថាព្រៀមទាំង9តំណមកអញ្ចឹងគឺថាតកូលព្រៀមហ្នឹងគឺបរិស័ទដល់ចឹងគេគិតថាព្រៀមហ្នឹងគឺកាត់ពីប្រមទៅទៀតហ្នឹងហើយកាត់ពីຫມាត់ប្រមអីចឹងទៅដល់ចឹងគេគោរពប្រម មនុស្សសម័យនោះគេឲ្យតម្លៃទៅលើតកូលពីរហ្នឹងតកូលស្ដាត់តកូលស្ដាច់និងតកូលព្រៀមហ្នឹងហើយដល់យុងមនុស្សគេឲ្យតម្លៃតែអញ្ចឹងអញ្ចឹងបានព្រះអង្គទ្រង់ពិចារណាមើលព្រះបរមពុទ្ធស័ក្តិពិចារណាមើលថាតថាគតគួរបរិយសន្ធិក្នុងតកូលមួយណា អាចចំណែកតកូលផ្សេងផ្សេងទៀតដូចតកូលវេសៈតកូលសុត្រតកូលចន្ទ diel អីអីហ្នឹងគឺពពុទ្ធអត់ដែរកាត់ទេតកូលជាចំនួនជាឈ្មោះជាអ្នករកស៊ីជាកសិករជាមនុស្សចន្ទ diel អីហ្នឹងគឺព្រះអង្គមិនដែរកាត់ទេពីព្រោះតើកាលណាព្រះអង្គកាត់ក្នុងតកូលហ្នឹងមានន័យថាមនុស្សគេមិនអោយតម្លៃគេអត់គោរពហ្នឹងហើយគេអត់គោរពហើយគេអត់ស្ដាប់ធัวព្រះអង្គទៅទេដូច្នេះបានព្រះអង្គទ្រង់ជ្រើសរើសយកតកូលពីរហ្នឹងក៏ព្រះអង្គកាត់ក្នុងតកូលស្ដាច់យ៉ាងទៅ ណឹងហើយអញ្ចឹងពុពុតក៏ទ្រង់ព្រះព្រះរងពុទ្ធិស័តក៏យកយុនយកកំណត់ក្នុងតកោលស្ដាច់បបាទសធទនៈនឹងជាពុទ្ធបៃតាអញ្ចឹងទៅណឹងហើយនឹងទី2ហើយទី3មើលប្រទេសបាទប្រទេសណាប្រទេសវាមានបច្ចន្តៈប្រទេសមជ្ឈមប្រទេសអញ្ចឹងទៅហើយព្រះរងពុទ្ធិស័តព្រះអង្គយុនយកកំណត់កាត់ក្នុងមជ្ឈមប្រទេសបាទប្រទេស ក្នុងប្រទេសតេមកឆមប្រទេសក្នុងទឹកដៃនឹងបើអញ្ចឹងព្រះអង្គក៏សម្រេចនៅក្នុងមកឆមប្រទេសទៅទី3ទី4ទ្វីបទ្វីបមានមាន4ខ្ញុំធំបើមានអូត្រក្រុទ្វីបចឹងទៅអាមរៈកោយានទ្វីបពពពវេទហតទ្វីបណែចម្ពូទ្វីបចឹងទៅហើយពុទ្ធគ្រប់គ្រប់ព្រះអង្គទាំងអស់មិនដែលកាត់ក្នុងអូត្រក្រុទ្វីប អមរៈកោយានៅទ្វីបពពិវេតិハទ្វីបទ្វីបនឹងព្រះអង្គមិនដាល់កាទេព្រះអង្គមិនដាល់ចោះចាប់បដិសន្ធិក្នុងប្រទេសនឹងទេតែពុទ្ធត្រំកាត់ក្នុងតែចម្ពោះទ្វីបមួយតែប៉ុណ្ណោះក្នុងទឹកដីចម្ពោះទ្វីបនឹងវិសាលភាពនៅក្នុងប្រទេសឥណ្ឌាមានជុំវិញប្រមាណប្រមាណអីហ្នឹងបើនៅក្នុងចម្ពោះទ្វីបនឹងគឺព្រះអង្គត្រែងតយូនយកកំណាតកាត់ក្នុងចម្ពោះទ្វីបនឹងទ្វីបនឹងដែលមានដែលមាន ជាប្រចាំនៅក្នុងជម្ពូទ្វីបហ្នឹងវិសេសជាងអូត្រក្រោទ្វីបមនុស្សក្នុងអូត្រក្រោទ្វីបវាមានកាលៈទេសពិសេសជាងមនុស្សដែលនៅក្នុងជម្ពូទ្វីបយើងហ្នឹងជម្ពូទ្វីបយើងហ្នឹងវារោមមកអឺពេញទឹកដីខ្មែរទឹកដីស្អីស្អីហ្នឹងអាហ្នឹងប្រទេសទាំងអស់ហ្នឹងគេហៅជម្ពូទ្វីបហើយបើពីប្រុសមនុស្សដែលអាចតំបីត្រាស់ដឹងគុណធម៌បានមនុស្សនៅក្នុងទ្វីបហ្នឹងអស់ចាអស់ចា តែអាចដើម្បីអភិវឌ្ឍបញ្ញាបានហ្នឹងហើយចឹងបានព្រះអង្គទ្រង់យុន្ទយកកំណាត់នៅក្នុងចម្ពូរទ្វីបហ្នឹងហើយជាចំណក្រោយមួយទៀតទី5ហ្នឹងគឺព្រះអង្គទ្រង់ពិចារណាមើលអាយុរបស់សัตว์ហ្នឹងអាយុរបស់សัตว์ព្រះអង្គពិចារណាមើលថាកាលណាបើមនុស្សមានអាយុច្រើនជាងមួយសែនឆ្នាំមនុស្សសម័យមុនឡើងដល់មួយអាសងខៃហ្នឹងមិនព្រមមួយសែនឆ្នាំទេអាយុច្រើន នឹងឲ្យច្រើនណាស់ហើយព្រះអង្គពិចារណាមើលតើកាលណាបើមនុស្សមានអាយុលឹះពីមួយសែនឆ្នាំតើព្រះអង្គមិនដែលយោនយោគកំណត់កើតជាពុទ្ធត្រាស់តើងារពុទ្ធទេពីព្រោះមនុស្សដែលមានអាយុច្រើនជាងមួយសែនឆ្នាំតើចាស់មិនងាយប្រកបទេណ៎ចាស់ត្រុតត្រោមអីមិនងាយប្រកបទេហើយធัวព្រះសមាសំពុទ្ធព្រះអង្គសំដែងពីអនិច្ចទុក្ខខាងអนัตតាហ្នឹងហើយដល់តើព្រះអង្គសំដែងពីធัวហ្នឹងហើយស័តគេមិនងាយចាស់ តែយ៉ាងធូរប្រអងសំដែងអត់ជូលឯអ្នកស្ដាប់នឹងអត់អត់ធ្វើទទួលបានណាអត់ធ្វើទទួលបានប្រយោជន៍ទេហ្នឹងហើយពេលព្រោះចាស់វាអត់ប្រកាសទៅអ្នកស្ដាប់នឹងវាអត់ធ្វើអត់ធ្វើធ្ងន់ច្បាស់ទេនឹងដល់អញ្ចឹងការត្រាស់ដឹងរាល់ឡើងនៃព្រះសម្បាសំពុតគឺมันធ្វើបានប្រយោជន៍ច្រើនទេមានន័យថាអ្នកដែលស្ដាប់ហើយនឹងអត់ធ្វើបានប្រយោជន៍ពីការស្ដាប់នឹងទេ ដឹងហើយអញ្ចឹងបានអាយុដែលច្រើនជាងភាសានឆ្នាំទៅប្រអងមិនដែលកើតក្នុងโลกទេហើយមួយទៀតអាយុរបស់មនុស្សដែលក្រ100ឆ្នាំក្រ100ឆ្នាំអានឹងសម័យកាលយើងហ្នឹងមនុស្សក្រអាយុ100ឆ្នាំបពុទ្ធក៏ប្រអងមិនដែលកើតដែរមូលហេតុអីមនុស្សអាយុក្រ100ឆ្នាំហ្នឹងគឺមនុស្សប្រមាតច្រើនគេលេសចម្រើន អកិលេសដែលវាចម្រើនក្នុងចិត្តក្នុងច្រើនទៅច្រើនទៅទៅគឺស្ដាប់ធម៌មិនចូលទេដូចយើងសອບថ្ងៃអីចឹងញាតិញោមសង្កេតមើលមើលអ្នកដែលស្ដាប់យល់ពិសច្ចធម៌ហើយយកទៅប្រព្រឹត្តប្រតិបត្តិនឹងមានបัญหามันច្រើនទេបើมันมันមានច្រើនប្រមាណទេហើយព្រោះអីដែលស្ដាប់ធម៌សច្ចៈទៅមិនចូលដល់ព្រះអង្គសម្ដែងពីតុ ឬថាຕົកຕົកចឹងទៅនឹងហាអត់សិក្សាពីຕົកនឹងដែលបើអង្គសម្ដែងពីຕົកនឹងយ៉ាងម៉េចតែហាថាຕົកកសច្ចាអោះនឹងឯងចាស់ទៅចាស់ជាຕົកជារាជាຕົកព្យាធិជាຕົកមរណៈជាຕົកនឹងសោកកៈបរិទេវៈជាຕົកຕົកថាຕົកចឹងទៅហើយប្រាថ្នារបស់ណាមិនបានរបស់នោះជាຕົកប្រាត់ប្រាសរបស់ជាទីឆ្លាញ់ក៏ຕົកនឹងឯងហើយសរុបមកគឺអបាទានៈខន្ធទាំង5ជាຕົក ប្រកັນរូបប្រកັນវេទនាប្រកັນសញ្ញាសំខារវិញ្ញាណហ្នឹងអាឧបាទានហ្នឹងដែលប្រកັນអារបស់ទាំងអស់ហ្នឹងកុំអោយវាប្រែព្រួលកុំអោយវាស្ាបសូនទៅហើយអាកាដែលប្រកັນរបស់ដែលមិនគួរប្រកັນហ្នឹងដូចអ្នកដែលចាប់ភ្លើងហៃអត់ទៅថាខ្លួនឯងចាប់ភ្លើងខ្ញុំក្ដៅហ៎ក្ដៅហើយរត់ស្រ័យអូយក្ដៅហ៎ខ្ញុំក្ដៅណាស់ប៉ណ្ណិអត់ដឹងថាខ្លួនឯងក្ដៅហ្នឹងមកពីចាប់ភ្លើងទេ មនុស្សយើងដូចគ្នាអញ្ចឹងដែលព្រះសម្បាសំពុតសំដែងពីទុកហើយអត់សិក្សាឲ្យស្គាល់ពីទុកនឹងដល់ជុងចេះតែធ្ងោខ្ញុំទុកណាស់ហើយអត់ដឹងថាទុកនឹងវាមកពីអីទេអានឹងវាកើតពីអីហេអញ្ចឹងបានព្រះសម្បាសំពុតសំដែងពីទុកហើយព្រះអង្គប្រាប់ថាដែលទុកនឹងកើតនឹងមកពីអីមកពីឧបាទានអាស័យក្តីប្រកាន់របស់ដែលមិនគួរប្រកាន់នោះដែលចេះតែហួងហែងអញចង់យ៉ាងនេះអញចង់យ៉ាងនោះអញ ក្មេងអាញ់កុំចាក់អាញ់កុំឈឺសិសិនឹងចេះតាអបកណ្ណអាញ់អាញ់កុំនឹងកុំកុំនឹងដល់វាមិនកុំវាប្រែព្រួលទៅវាកាត់ទុកហ្នឹងហើយតែព្រះពុទ្ធប្រអង្ប្រាប់មិនមែនព្រះអង្គប្រាប់ពីការពឹតមិនមែនបានន័យថាត្រូវទៅកែប្រៃការពឹតទេហ្នឹងហើយការពឹតមិនមែនត្រូវទៅកែប្រៃការពឹតទេអញ្ចឹងណា ញាតយមសិកសាពីការពុតមិនមែនបានន័យថាត្រូវទៅកែប្រែការពុតទេការពុតកែប្រែមិនបានទេបើយើងមានបំណងចង់កែប្រែការពុតមានន័យថាយើងអត់ស្គាល់ការពុតទេហ្នឹងហើយដូចពីមួយគេនិយាយថាមនុស្សយើងស្លាប់ជាធម្មតាបើមិនស្លាប់ទៅជាម្លែកវាមិនធម្មតាទេมันស្លាប់អត់ មនុស្សយើងចាស់ជាធម្មតាມັນចាស់ទៅប្រឡែកមែនទេហ្នឹងអញ្ចឹងចាស់វាជាការប៉ិតនៃជីវិតស្លាប់វាជាការប៉ិតនៃជីវិតការប៉ិតនៃជីវិតចាស់ឈឺស្លាប់ហ្នឹងហើយអញ្ចឹងការសិក្សាឲ្យស្គាល់ពីការប៉ិតមិនមែនបានន័យថាត្រូវទៅកែកស្លាប់ហ្នឹងឲ្យរស់ឡើងវិញទេមែនត្រូវទៅកែចាស់ហ្នឹងឲ្យក្មេងឡើងវិញមែនទេ ប្រកាយវាមិនបានដដែលទេចាស់គឺចាស់ក្មេងគឺក្មេងណែស្លាប់គឺស្លាប់អានឹងការពិតនៃជីវិតចឹងការសិក្សាឲ្យស្គាល់ពីការពិតមិនត្រូវទៅកែស្លាប់ទេអត់ទេតែសិក្សាឲ្យស្គាល់ពីការពិតហើយចិត្តនឹងມັນកែប្រែការពិតហ្នឹងហើយបើមានគុណិតចង់ទៅកែប្រែការពិតអានឹងមានន័យថាມັນស្គាល់ការពិត ហើយចិត្តនឹងវាប្រកបដោយតណ្ហានិស័យហើយវាចូលទៅដោយអุปាធទៀតហើយចូលទៅកែប្រែហ្នឹងហើយកែប្រែវាអត់បានតកែប្រែអត់បានវាទៅតុលនៅសេចក្តីຕົកអញ្ចឹងអញ្ចឹងមែនអត់ញាតិញោមសិក្សាមើលមើលជីវិតយើងសពថ្ងៃនេះដែលຕົកនឹងຕົកព្រោះហើយຕົកព្រោះມັນទៅតុលស្គាល់ការប៉ិតហើយចេះតែទៅចង់ឲ្យកែប្រែឲ្យរបស់នៃការប៉ិតហ្នឹងហើយដល់ការប្រែវាមិនបានទៅវាការຕົកហ្នឹងហើយ អានឹងຕົកវាកាត់មកទីអានឹងអញ្ចឹងបានព្រះព្រះអង្គបង្រៀនឲ្យស្គាល់ពីការពិតទៅមិនត្រូវតែកែការពិតទេរៀនស្គាល់ការពិតគឺទទួលស្គាល់ការពិតអានឹងដែលធ្វើឲ្យជីវិតយើងមានសេចក្តីសុខដែរប្រពុតសំដែងពីទុគ្គសាជទុគ្គសាជយើងត្រូវរៀនឲ្យស្គាល់ពីទុគ្គសាជដែលជាទុគ្គសាច្ចការពិតនៃសេចក្តីទុកនឹងហើយរៀនឲ្យស្គាល់ទៅអានឹងຕົកវារំលត់ដែរ នឹងតែព្រះសមាសំពុតព្រះអង្គមានអាយុសัตว์โลกយើងមានអាយុក្រៅ100ឆ្នាំមកណាគឺប្រពុទ្ធមិនត្រាស់ដឹងទេព្រះអង្គមិនដែលត្រាស់ដឹងទេពីប្រុងមនុស្សប្រមាទច្រើនណាស់គេគិតថាគេមានបញ្ញាអាចធ្វើយន្តហកខុសលឿមេឃបានហ្នឹងហើយដូចថ្ងៃមុនផ្ការប្រៀបធៀបពីបញ្ញាសម័យព្រះនិងបញ្ញាសម័យនេះញាតិโยมស្ដាប់បញ្ញាសម័យព្រះគេសិក្សាពីការពិតហ្នឹងហើយពីទុក ហើយតែនោមហើយការຕົកពីទីរំលត់ຕົកពីព្រះនៃពានអាហ្នឹងបញ្ញាសម័យហ្នឹងគឺគេសិក្សាពីអ៊ីចឹងតែបញ្ញាមនុស្សសម័យនេះគឺអភិវត្តវត្ថុដែលចម្រើនដោយលោភៈធួឲ្យមនុស្សដាញ់តាបដោយរថយន្តអ៊ីចឹងញាតយកមើលរថយន្តអត់មានទីបំផុតទេពីមុនត្រឹមតែកូឡាកាចហើយមួយហ្នឹងបាទតែសម័យនេះគឺមានដល់អាស្អីៗណាស់ដំណើរទៅដំណើរទៅដល់អ៊ីចឹងមនុស្សវាមានតែស្ងប់ រងងាប់អីអាចំនងនោះក៏ដោយវាចម្រើនតែលោភៈដេញតាមអារបស់ហ្នឹងអាហ្នឹងមកដល់អក្រោយមួយទៀតវាទំនើបជាងអាហ្នឹងទៀតដល់ចុះដេញតាមអាហ្នឹងទៀតហើយដល់អក្រោយវាទំនើបមួយទៀតដេញតាមអាហ្នឹងទៀតហើយហើយដេញដេញដេញតាមរហូតដល់មកជីវិតដល់នៅសេចក្តីស្លាប់ហ្នឹងរហូតអារបស់ដែលខ្លួនឯងត្រូវការម្បានទេមិនដឹងថាចិត្តហ្នឹងវាត្រូវការអីពិតប្រាកដបោះវាថាបានអានេះមកហើយវាត្រូវការអ្នុោះទៀតនៅចុះដេញតាមអាហ្នឹងទៀត ចឹងបានប្រងសំដែងថាតនរាហាហ្នឹងគឺជាមេយាមេយារបស់សัตว์ចឹងសេចក្តីប្រាថ្នាហ្នឹងមេយាហ្នឹងមានន័យថាគ្រឿងបោកបញ្ឆោតវាបញ្ឆោតឲ្យយើងដាញ់តាមហ្នឹងហើយវាគិតថានោះអានោះបានពិតប្រកបដែលជារបស់ត្រូវការមែនដាញ់ទៅតនអាហ្នឹងចាប់បានមកស្រាប់តែមើលទៅមុខទៀតអូអាមុខទៀតអាមុខទៀតបានរបស់ពុតតែចឹងដាញ់តាមទៅអាមុខទៀតដាញ់ដាញ់ដាញ់ទល់ល្បាក់កឆ្លាប់ អត់ដឹងថាខ្លួនឯងនឹងត្រូវការអីผิดប្រកតអានឹងជាទុកអញ្ចឹងបានបបាត់មនធិយតុដែលគ្រប់គ្រងចម្ពូរទ្វេបទាំងមូលស្ដេចចៈទៅគ្រប់គ្រងដល់ទេវតាទៀតទេវតាគេបែងចែកពាកកដាលឲ្យគ្រប់គ្រងទៀតប៉ុណ្ណឹងมันស្កប់ចង់សម្រាប់ទេវតាសោយរីងម្នាក់ឯងចង់ក្រោយមកអស់ប៉ុនធ្លាក់ខ្ពោកមកសោយទីបង្កត់នឹងសូនច្បាទៅភ្ញាក់ខ្លួនអតន្តរហាឯងនឹងអត់អត់ដឹងថាត្រូវការអីผิดប្រកតផង ខ្ញុំចេះតែប្រឹងប្រឹងរូបកបគុនអ្នកឯងចេះតែបោកយើងថាចង់បានអានេះរកអានេះឲ្យមកហិចង់បានអានោះរកអានោះឲ្យមកថាចង់បានអានោះទៅតាមពិតរបស់ដែលវាគួរតែធ្វើឲ្យយើងមានសេចក្តីសុខក្នុងគូមានច្រើនណាស់ប៉ុន្តែมันព្រមសុខជាមួយនឹងរបស់នឹងដោយតន្តាហានឹងវាចេះតែប្រើហើយវាបោកបញ្ឆោតឲ្យសัตว์នឹងដេញតាមទៅអញ្ចឹងណានឹងហើយដេញតាមទៅរហូតដល់ទៅដេកมันសក់ របស់ដែលមានវាគូតែសុកណាបន្តែតណ្ហានឹងមានវាអត់ឲ្យដេកសុកឯងវាចាក់រុកនឹងឯងវាធ្វើឲ្យរ SAP រសល់ក្នុងជីវិតនឹងរហូតតែអញ្ចឹងណាអាហ្នឹងហ្មេទុកក៏តាមពិតផ្ទះ2-3កន្លែងវារមុំតែសុកឲ្យមិនចឹងឯងញោមណាបន្តែតណ្ហានឹងវាមិនទៅឲ្យស្កប់ត្រឹមអា10ខ្នងនឹងឯណាវាថាបាន20 100នោះវ៉ាស្កប់បាន20 100ហើយវាមិនឲ្យស្កប់នឹងអា20 100នឹងទៀតអ វាប្រើទៅបាន1000ន័យទៀតមកអាហ្នឹងតុនហារូបិយប្រចឹងហ៎យើងមើលវាលមមថាថា10ហ្នឹងវាអាចស្កប់បានហើយវាសុកឯងបើតុនហាវាមិនព្រមសុកណាវាបោកយើងវាថានៅ20នៅ100នៅ1000ន័យទៀតទៅហើយយើងវាដាញ់តាមទៅវាធ្វើឲ្យតុគលាហេមលាហាមអាហ្នឹងធ្វើឲ្យសัตว์លោកយើងមានសេចក្តីទុកគ្រប់គ្រប់តគ្នាហ្នឹង ចឹងបានសម័យកាលដែលសัตว์មានអាយុក្រោ100ឆ្នាំគឺថាបញ្ញាគេខ្លាំងណាបញ្ញាខ្លាំងផលិតយន្តហោះផលិតស្អីស្អីបានសពគ្រប់បែបយ៉ាងដល់ចឹងទៅស្ដាប់សច្ចធัวបញ្ញានឹងវាអត់មុតទៅក្នុងសច្ចធัวទេការពិតទេវាមុតទៅតែក្នុងអាការបង្កើតនៅវត្ថុដែលជាទីចម្រើនលោភៈហ្នឹងហើយចម្រើនលោភៈចម្រើនតណ្ហាអីចឹងទៅតែចឹងបញ្ញាវាអត់ធ្លាក់ចុះ ប្រមតិយាមរបស់ព្រះសមាសੰពុតទេវាទៅជាកុហលកុហាយអីៗចឹងទៅនឹងបានពពុទ្ធព្រះអង្គមិនដែលត្រាស់ដឹងទេសម័យកាលតែសັດមានអាយុក្រប្រហែល100ឆ្នាំហើយដោយសម័យកាលយើងនឹងក៏លេះតនអាហាសັດនឹងវាក្រាស់តែចឹងធោវវិន័យពពុទ្ធมันងាយចូលទេបងมันងាយចូលទេ នឹងព្រះអង្គត្រង់ពិចារណាមើវិលោកៈទាំង5នឹងហើយបានព្រះអង្គត្រង់យាងចោះចាប់បដិសន្ធិបើសម័យកាលពុទ្ធព្រះអង្គចោះចាប់បដិសន្ធិមនុស្សមានអាយុ100ឆ្នាំបើនឹងសម័យពុទ្ធសាមណៈគោតមនៃយើងសម័យពុទ្ធកាសបៈមនុស្សអាយុដល់2000ឆ្នាំនោះមិនមិនមិន100ឆ្នាំ80ឆ្នាំអីថាច្រើនទេណា20000ឆ្នាំបើពុទ្ធកាសបៈនឹងបន្តពីអឺមុនពុទ្ធសាមណៈគោតមនៃយើងណា ព្រពុទ្ធកាសបៈនឹងព្រះអង្គប្រែកនាពីទៅសាសនាព្រះអង្គដល់ធានទៅបានដល់សាមណៈគូដំនេះយើងនេះបន្ទាប់គ្នាចិត្តគ្នានឹង iat ញោមមើលព្រពុទ្ធកាសបៈមនុស្សសម័យនឹង20000ឆ្នាំតែដល់ទៅតមកពីព្រពុទ្ធកាសបៈមកសាមណៈគូដំមនុស្សមានអាយុត្រឹមតែ100ឆ្នាំហ្នឹងហើយ ហើយបើក្រៅ100ឆ្នាំទៅប្រអងមិនមិនកើតទេប្រអងមិនចោះប្រចាំបដិសន្ធិទេដោយសារមនុស្សវាមានសេចក្តីប្រមាថច្រើនណាដូចយើងសពថ្ងៃនេះយើងមើលមើលនេះមានសិលហ្នឹងមានប្រមាណនេះនឹងបញ្ញាដែលប្រព្រឹត្តទៅដើម្បីរក្សាសិលអបរុំចាត់អីហ្នឹងมันច្រើនទេបញ្ញាដែលឆ្លាតឆ្លៀសផលិតឆ្នាំកណ្ដុលឆ្នាំក្ដាមនឹងអីអាហ្នឹងมันបញ្ញាច្រើនហ្នឹងហើយផលិត អាវុធផលិតអីៗសម្រាប់មនុស្សសម្រាប់អីហ្នឹងបញ្ញារបៀបហ្នឹងបញ្ញាហ្នឹងមិនមែនបញ្ញាចាក់ធ្លុះចាក់ធោទេអត់ទេបញ្ញាហ្នឹងគឺប្រព្រឹត្តទៅដើម្បីបង្ការលោភៈបង្ការតណ្ហារបស់สัตว์ទៅវិញទេតែអញ្ចឹងបានរួចត្រាស់ចាក់ຕົកត្រាស់ដឹងធោហ្មងទៅបើបញ្ញាប្រព្រឹត្តខុសគ្នាទឹដៅហោះគ្នាអញ្ចឹងនឹងអាទិភាពរៀបរាប់ពីហេតុទីមួយបងនៅក្នុងថ្ងៃ15កើតខែ អើខែអាសាដយើងនេះស្អែកៗថ្ងៃស្អែកហ្នឹងអញ្ចឹងតាកតុងថ្ងៃប្រអងទ្រងចោះចាប់បដិសន្ធិហ្នឹងឲ្យមានហេតុរឿងរាវច្រើនទៀតហ่ะនៅក្នុងថ្ងៃចោះចាប់បដិសន្ធិហ្នឹង ដែលតែនិយាយពីអច្ឆរិយៈភូតធធរបស់ព្រះបរមពោធិសត្វទី1គឺនិយាយពីព្រះអង្គចោះចាប់បដិសន្ធិនិយាយពីព្រះអង្គប្រសូតអីហ្នឹងគឺមានរឿងអអស់ចាច្រើនបើនៅក្នុងបត្រៃវេដកភិក27អីហ្នឹងមាននិយាយពីអច្ឆរិយៈភូតធធហ្នឹងព្រះននសំដែងពីការប្រសូតការបដិសន្ធិនៃព្រះបរមពោធិសត្វហ្នឹងញាតិញោមចាំទៅសិក្សាមើលទៅបើមានពេលក៏អានមើលខ្លះទៅហើយយើងបានចេះតឹងបើ និងទី1ហើយទី2គឺតាកតងនៅថ្ងៃដែលព្រះអង្គប្រុងសាងបពុភុហ្នឹងថ្ងៃព្រះអង្គយាងចេញសាងបពុភុថ្ងៃ15កើតខែអាសាឍនឹងដែរបងហ្នឹងញាតិញោមអឺរំលឹកដល់ពេលដែលព្រះអង្គយាងចេញសាងបពុភុហ្នឹងហើយបើកុំព្រះអង្គយាងចេញសាងបពុភុទេក៏មិនមានពុទ្ធមិនមានសាសនារបស់ព្រះសម្មាសម្ពុទ្ធដែរមកពីព្រះអង្គយាងសាងបពុភុត្រាស់ទៅជាពុទ្ធទើប នៅក្នុងថ្ងៃ15កើតហ្នឹងវាមានអឺគួររំលឹករំលើងចឹងទៅពីព្រោះសមិទ្ធផលនៃពុទ្ធសាសនាដែលរីចម្រើនមកមានពុទ្ធទរូបមានអីហ្នឹងគឺដោយសារតែថ្ងៃ15កើតដែលព្រះអង្គងារ ng ចេញសាងបុភ្នូហ្នឹងអញ្ចឹងហើយមួយទៀតគឺថាថ្ងៃដែលព្រះអង្គទ្រង់សម្ដែងបុធម្មទេសនាដំបង គឺធម្មចកកពវត្តនសូត្រហ្នឹងញាតិញោមមើសំដែងពីផ្លៅអមសំដែងពីអរិយមេអង្គ8សំដែងពីទុកសំដែងពីទីរំលត់ទុកខិតដំណំឲ្យការទុកនៅក្នុងធម្មចកកពវត្តនសូត្រហ្នឹងញាតិញោមស្ដាប់សិក្សាមើមើហ្នឹងហើយស្អីទៅផ្លៅអមស្អីទៅផ្លៅកណ្ដាលស្អីទៅទុកស្អីទៅទីរំលត់ទុកស្អីទៅខិតដំណំឲ្យការទុកស្អីទៅតណ្ហាស្អីទៅហ្នឹងហើយសច្ចៈធោអីឯងហ្នឹងមើមើ អញ្ចឹងព្រះអង្គត្រង់សម្ដែងនៅក្នុងធម្មចៈទាំងអស់បាទហើយនៅក្នុងថ្ងៃ15កើតហ្នឹងព្រះអង្គត្រង់ប្រកាសសម្ដែងធម្មចៈកັບពវត្តនាសោតហ្នឹងហ្នឹងហើយហ្នឹងញាតិញោមនៅក្នុងថ្ងៃ15កើតហ្នឹងយើងរំលឹករំលើកដែរយើងចេះដឹងកុសាលាធម្មមេអីអីចឹងទៅគ្រោះពោទធុជាកុសលជាអកុសលអីហ្នឹងគឺដោយការប្រកាសសម្ដែងពធោទេសនារបស់ព្រះសម្បាសំពុទ្ធហ្នឹង បប្អូនមិនសំដែងប្រាប់ទេមិនមានធូរអីបានយើងមកនៅសិក្សាយល់ដឹងពីជីវិតអញ្ចឹងទេបងអញ្ចឹងគឺថាថ្ងៃ15កើតខែអាសាឍនឹងគឺព្រះអង្គទ្រង់ប្រកាសសំដែងពធទស្សនាធម្មចកកពវតនៈសោតផងដែរហ្នឹងហើយហើយមួយទៀតហ្នឹងគឺតាកតុងនឹងថ្ងៃកំណត់ព្រះសង្ឃ មានបសងក៏នៅក្នុងថ្ងៃ15កើតខែអាសាហ្នឹងព្រះឥន្ទ្រអង្គសំដែងធម្មចកកពវត្តនសូតចប់គឺព្រះអង្គស្ថាបនាព្រះអញ្ញាកោណ្ឌញ្ញៈហ្នឹងទៅយិឯភិក្ខុមានបសងមានបសងកើតឡើងនៅក្នុងលោកចឹងទៅមានតែបុថុមមានតែបសងចឹងទៅហ្នឹងហើយ ហើយមួយទៀតគឺថ្ងៃព្រះអង្គទ្រង់សម្ដែងញាពមកៈបរិហាគឺថាជាធួរដល់អាចារ្យនៅក្នុងថ្ងៃ15កើតខែអាសាឍនឹងដែរចាញ់ពួកនិក្រុនណ៎ដែលតែងតបៀតเบียนពុទ្ធសាសនាបៀតเบียนពុទ្ធសាសនាឲ្យបង្កើតវាតដល់មឆាទិដ្ឋិគំនិតយល់ខុសរបស់ខ្លួនហ្នឹងសម័យកាលណាក៏មានដែរញាតិញោមពួកមឆាទិដ្ឋិហ្នឹងបង្កើតទ្រុសសេចក្តីជំរំចម្រាស់ពុទ្ធសាសនាហ្នឹងអានឹងយើងមិនដឹងថាទៅ អុយម្រាមដៃយើងនោះវាស្មើគ្នាយ៉ាងម៉េចទៅកើតទៅព្រោះតែគោលការណ៍សំខាន់មិនមែនត្រូវទៅដកនាងដៃនឹងឲ្យស្មើហ្នឹងហើយឲ្យស្មើនឹងម្រាមដៃក្តារលបតបអីទេអត់ទេហ្នឹងហើយមិនមែនត្រូវទៅដកនាងដៃនឹងឲ្យស្មើគ្នាទេតែយើងទៅទួលស្គាល់ថាដៃយើងគឺវាមានម្រាមมันស្មើគ្នាអ៊ីចឹង នឹងហើយអញ្ចឹងសិក្សាពិធរបស់ព្រះសមាសំពុតយើងមិនអាចទៅបង្ខំអ្នកដតីឲ្យមកសិក្សាដូចយើងអត់ទេអត់បានទេពីព្រោះសម័យកាលណាក៏មានអញ្ចឹងនឹងហើយពួកមឆាតទិដ្ឋិពួកនេះក្រត់ណៃបៀតមានពពុទ្ធអីអីអញ្ចឹងតើពួកຫມើពពុទ្ធប្រអង្គគងនៅផងជួយមិនទាំងបានផងចិត្តតម្រ่อมយើងគេអីហ្នឹងពពុទ្ធមិនអាចទៅជួយមិនគោលការណ៍សំខាន់គឺយើងត្រូវដឹងថាយើងជាមរៀមដៃមួយណា ហើយយើងកំពុងតែសិក្សាពីធម៌អីហ្នឹងហើយពុទ្ធសាសនាសិក្សាព្រះព្រះពៀកព្រានបដៅរបស់ព្រះសមាសពុទ្ធឲ្យច្បាស់ពីខ្លួនឯងទៅជួយបានជួយជួយមិនបានយើងឧទាហរណ៍ថាយើងទាញឫតិះឡើងភ្នំហិញបើយើងទាញឫតិះឡើងទៅឫយទាញទៅតែបើទាញឡើងមិនទៅឫយទេយកទៅមៀសមកកញ្ចប់ឡើងទៅលើភ្នំទៅ ហ្នឹងហើយហ្នឹងឧទាហរណ៍ហិញគេមិនទៅចាយអីលើភ្នំទេបើខ្ញុំថាចង់និយាយថាបើយើងទាញអាទេសឡើងភ្នំមិនទៅយើងទាញឡើងបានទេទាញឡើងបានដែរប៉ុន្តែបើយើងយកទៅទឹកសត២ដល់៣ដល់៣ទៅយើងអាចយកទៅតាមខ្លួនបានហ្នឹងហើយអញ្ចឹងគឺថាការសិក្សាអភិវឌ្ឍក្នុងគំនិតខ្លួនឯងហ្នឹងយើងមិនអាចជួយអ្នកដទៃបានទាំងអស់តែយើងកំភិតជួយខ្លួនឯងហ្នឹងហើយពីព្រោះយើងកំពុងតែដើរទៅតាមផ្លូវត្រូវហើយយើង ចាំឲ្យគេដើរតាមផ្លូវត្រូវដូចយើងដែរបើថាបើគេមិនដើរយើងទៅអូសទាញគេយ៉ាងម៉េចមិនយ៉ាងហ្នឹងហើយអញ្ចឹងគោលការណ៍សំខាន់បើគេមិនដើរយើងមានតែត្រឹមទឹកចិត្តអនាត់ប៉ុណ្្នឹងទៅហើយយើងប្រឹងដើរទៅតាមផ្លូវដែលយើងកំពុងតែដើរត្រូវនឹងវាល្អល្អប្រប័យយ៉ាងទៅនឹងថ្មរៀបរាប់តេកតងក្នុងថ្ងៃ15កើតខែអាសាឡហៈនឹងបើ ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងពធោទេសនាមានកំណើតប្រสงค์មាន ព្រះធូរកាតឡើងនៅក្នុងโลกអីហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងថ្ងៃ15កើតខែអាសាឍហ្នឹងហើយពេលដែលព្រះអង្គទ្រង់សម្ដែងពីថ្ងៃ15កើតខែអាសាឍហ្នឹងតើអាញាគរនិញហ្នឹងបានត្រាស់ដល់គុណធម៌តែមួយទេបសតាបណៈបុគ្គលធម្មច akkh ុហ្នឹងហើយបន្តពីថ្ងៃ15កើតហ្នឹងតើថ្ងៃមួយរោចថ្ងៃពីររោចថ្ងៃបីរោចថ្ងៃបួនរោចគឺបន្តបន្តទៅមានព្រះអសជីព្រះផត្យព្រះវបៈព្រះហ្នឹងហើយ អ <coughs> ញ្ញ so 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 men... ាករដែលញាក់អីត្រាស់ដឹងមុនគេអ៊ីចឹងទៅបន្តបន្ទាប់ទៅលហូតទៅអ៊ីចឹងនឹងបន្ទាប់ពីថ្ងៃទី5រោចព្រះអង្គទ្រង់ត្រាស់សម្ដែងពីហ្នឹងហើយសម្ដែងពីអណត្តលក្ខណៈសោតអញ្ចឹងទៅពិខុទាំង5រូបហ្នឹងក៏បានសម្ដែងជាព្រះអរហន្តគ្រប់ៗព្រះអង្គទៅនៅក្នុងវសាទី1ហ្នឹង នៅក្នុងវសាទី1ហ្នឹងមានព្រះអរហន្តដែលចាំវសាហ្នឹងគឺប្រហែលជា5ព្រះអង្គហើយនឹងព្រះសមាសੰពុតហ្នឹងប៉ុន្តែបន្ទាប់ពីវសាហ្នឹងទី1ហ្នឹងមានព្រះព្រះអីព្រះព្រះអីមួយអង្គទៀតណោះព្រមទាំងសំឡាញ់ណាព្រមទាំងសំឡាញ់ព្រះយុសប៉ោព្រះយុសព្រះយុសហ្នឹងដែលនៅគ្រប់ក្រមរីកសម្បត្តិ ហើយពួកស្រីស្នំពេលលៀងអីជប់លៀងសបាយហឹកហៀកកឹកកកក្កែងទៅដល់ពេលយប់ឡើងទៅនោមគ្នាដេកទៅហើយអាការៈមនុស្សដេកវាមិនស្អាតអីបើបំប្រាស់នូន iel ហៀទឹកຫມាត់ក៏គ្លិកក៏ខ្លាក់អីចឹងណាព្រះយស់ငើបឡើងមុនគេទៅយប់សម្លាំងមើលទៅពួកអ្នកដេកទាំងតែដូចសាកសពអញ្ចឹងបើហ្នឹងហើយហើយវាទៅជាបង្កាត់កំណត់ថាអូទីនេះពើកវ៉ាស់ពើកវ៉ាស់នៅบ้านទេបើ ហើយចេញទឹកយប់ហ្នឹងញាតញោមអឺចេញទឹកយប់ទៅទៅរោងកន្លែងតែលេងពឹកពោចេះតែដើរទៅដល់បពនិស័យខ្លួនមានណាដើរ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 ចូលទៅដល់អេសបតនៈមិកတိយវណ្ណនៃពពុទ្ធប្រអងត្រង់គង់នៅហ្នឹងហ្នឹងហើយចូលទៅថ្វាយបង្គំប្រអងទៅប្រអងឃើញប្រយោជន៍មកប្រអងហាមហៅមក lai lok dal tau nung teing tiet oh vuk vo ah ti nih vuk vo ah phra ong trong chriep chang te phra ong ha yoh ma ti nih ma ti nih kư kmien phiep vuk vo te nung hay ot mien vuk vo doy keleth toy sei smok smanh doy ka chom chom bot phiep rriya doy sei sei kư ot mien te nung hay hay phra ong trong tra samdaing yoh ma ti nih ma ot mien phiep vuk vo te yeat yom me piek piek tong oh nung doy che tha បະអង្គទ្រង់បញ្ហាពីសេចក្តីសកតែប្រព្រឹត្តទៅក្នុងភៀបដែលគ្មានការវឹកវោហ្នឹងណាវឹកវោដោយកិលេសដោយអកុសលធัวនៅក្នុងចិត្តហ្នឹងដែលបະអង្គទ្រង់ថាទីនេះគ្មានភៀបវឹកវោណាញាតិញោមស្ដាប់មើមើហើយយើងសពថ្ងៃហ្នឹងវឹកវោអត់មានតែចៅ2ចៅ3ហ្នឹងវឹកវោតែហើយហើយស្ដាប់ទៅបະអង្គសម្ដែងថាទីនេះគ្មានភៀបវឹកវោមើមើអឺ ព្រះនឹងស្ដាប់ទៅពីព្រះបោពីព្រះទីកន្លែងដែលគ្មានភាពវឹកវោដោយគេលេះនឹងអោះចាបណ្ណាទៅហើយព្រះយុះចូលទៅស្ដាប់ព្រះអង្គផ្្វាយបង្គំព្រះអង្គទៅស្ដាប់ពធោទិដ្ឋិណាព្រះអង្គសម្ដែងពីអនុពុពពីកថាមានទានមានសិលមានឋានសួរមានអតិណវៈទោះហើយមាននៃខមៈនឹងចែងមោះនឹងសម្ដែងពីអនុពុពពីកថាព្រះយុះស្ដាប់ហើយបានសម្រេចសតតាព្រៃសតតា សម្រេចសតាក្នុងពេលនឹងហើយភ្លឺឡើងទៅឪពុកមដាយនោះបាត់កូនបើអត់ដឹងទៅណាហ្នឹងហើយអត់ដឹងកូនទៅណាផងឲ្យប្រោគេឲ្យតាមរੋទៅឃើញដានត្នោបជើងដើរទៅដល់ទៅឪពុកនឹងចេះតែតាមតាមតាមដានត្នោបជើងទៅដល់ព្រៃទៅជួបព្រះព្រះសមាសំពុតប្អូននិមិត្តអធិដ្ឋឋានកុំឲ្យឃើញប្រយុទ្ធប្រយុទ្ធគង់នៅក្បែរនឹងដែរផងគង់ក្បែរនឹងហើយព្រះអង្គទ្រង់អធិដ្ឋឋានដល់ឲ្យបៃតានឹងឃើញ ឯតតសុព្រះមានឃើញយុះអីអីអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាអ្នកនឹងបានជួបយុះនៅក្នុងទីនេះអញ្ចឹងទៅសិទ្ធិព្រះរាជានឹងកងគุยទៅអំពីពុទ្ធព្រះយុះហ្នឹងគุยស្ដាប់ធម៌ទេសនាព្រះអង្គសម្ដែងពីអនុពុព្ភិកថាតរានទានសលឋានសួរសម្ដែងពីតុសសម្ដែងពីអានិសងព្រះយុះស្ដាប់ពធទេសនាដែលព្រះសម្មាសម្ពុទ្ធសម្ដែងហ្នឹងព្រះយុះបានសម្ដេចព្រះរហ័នក្នុងពេលហ្នឹងបាទ សម្ដែងព្រះរហនឲ្យបៃតាដែលស្ដាប់ធัวនឹងបានសម្ដែងសតតាទៀតហ្នឹងហើយសម្ដែងសតតាសម្ដែងសតតាទៅបានបពអង្គទ្រងរំសាយរឹតហ្នឹងឲ្យបៃតាឃើញព្រះយុះវាព្រះយុះឃើញបៃតាចឹងទៅរៀបរាប់ទៅបានព្រះបៃតាហ្នឹងអង្វព្រះយុះថាសូមព្រះយុះហ្នឹងទៅប្រទៀនជីវិតដល់ម្ដាយហ្នឹងហើយដល់ម្ដាយផងពេលព្រឹកម្ដាយនោះនឹកកូនចង់ស្ទើស្លាប់បើស្ទើបែកទ្រូងស្លាប់ អ្នកកូនអត់ដឹងកូនបាត់ទៅណានោះទឹកចិត្តម្ដាយគ្រប់រូបអញ្ចឹងញាតិញោមណាហ្នឹងហើយអាណិតកូនស្រឡាញ់កូននឹកកូនមិនដឹងកូនទៅណាបើហ្នឹងហើយមិនដឹងថាកូនមកប៊ូអីអញ្ចឹងទៅមិនសូវអីហ្នឹងទៅបាត់អត់ដឹងទៅណាផងញាតិញោមខ្លាចក្រំតាកូនទៅរកស៊ីឆ្ងាយភ្នំពេញទៅកូរ៉េទៅថៃ តើណាអីអីហ្នឹងគឺនិកកូនបើនិកកូនហ្នឹងអាហ្នឹងដឹងផងដឹងថាកូនហ្នឹងទៅកន្លែងហ្នឹងកន្លែងហ្នឹងប៉ុន្តែនេះមដាយព្រះយោអត់ដឹងថាកូនទៅកន្លែងណាផងដល់អញ្ចឹងវាទឹកតែនតឹងណែនក្នុងទ្រូងស្ទើរតែថាបែកទ្រូងស្លាប់ដល់បៃដាហ្នឹងប្រាប់ទៅថាជួព្រះយោឲ្យហ្នឹងថាកូនហ្នឹងទៅបដលជីវិតដល់ញោមស្រីផងបើកូនមិនទៅទេញោមស្រីប្រកັດជាបែកទ្រូងស្លាប់ហើយបានព្រះ សិទ្ធិអរតនីព្រះសម្មាសម្ពុទ្ធទៅទទួលចង្ហាន់ហ្នឹងហើយទៅទទួលចង្ហាន់នៅផ្ទះពរព្រះពុទ្ធក៏អង្គទ្រង់ព្រមនាំទាំងប្រយោជន៍ទៅទៀតហ្នឹងហើយនាំប្រយោជន៍ទៅទៀតហើយម្ដាយរបស់ព្រះយុឱ្យនាំព្រះរៀបចំចង្ហាន់ទទួលនិមន្តព្រះសម្មាសម្ពុទ្ធចហើយសង្ឃានអីស្របគ្រប់ព្រះអង្គទ្រង់ត្រាស់សម្ដែងពធទិដ្ឋិណារពានុពុពីកថាហ្នឹងដែរញោមស្រីហ្នឹងបានសម្ដែងសតាទៀត តែយើងមើងងាយងាយយ៉ាងអញ្ចឹងបានថាចេះតែនិយាយថាមនុស្សសម័យនេះគឺបញ្ញាគេព្រឹត្តទៅដើម្បីចាក់뚫សច្ចធម៌មិនដើម្បីលោភៈទេបញ្ញាសម័យនេះបញ្ញាសម័យព្រះហ្នឹងអញ្ចឹងបានគេស្ដាប់ហើយគេយល់ពីសច្ចធម៌គេចាក់뚫ត្រាស់ដឹងយ៉ាងទៅដល់ដល់មនុស្សយើងសម័យនេះគឺតែបើស្ដាប់ធម៌វិញជាទូទៅគឺថាធ្វើម៉េចឲ្យមានសរីសុខស្ដីធ្វើម៉េចឲ្យរោគស៊ីមានបានធ្វើម៉េចកុំឲ្យឈឺអញ្ចឹងអញ្ចឹងហ่ะ បញ្ញារបៀបអញ្ចឹងតែតែចង់បានតរបៀបអញ្ចឹងអញ្ចឹងបញ្ញាចង់បានរបៀបអញ្ចឹងវាជាលោភៈវាជាសិសីៗហ្នឹងហើយមានបញ្ញាដើម្បីស្គាល់ពីការពិតណាចេះតែទៅរៀនធម៌កុំឲ្យឈឺអីអញ្ចឹងមើលមើលបញ្ញាហ្នឹងយ៉ាងម៉េចតែដល់ទៅធួព្រះអង្គប្រាប់ថាឈឺវាជាការពិតតែហើយយើងចេះថាកុំចង់ឲ្យឈឺមិនទៅរឿងចង់វាចង់បើពេលដែលឈឺត្រូវទទួលស្គាល់ថាជីវិតការពិតវាយ៉ាងហ្នឹង ការពិតវាយ៉ាងហ្នឹងហើយទៅពេលទៅព្យាបាលជៀងជៀມັນជាត្រូវទទួលស្គាល់ថាការពិតវាយ៉ាងហ្នឹងវាស្លាប់ទៅឈឺអញ្ចឹងអាហ្នឹងឲ្យស្គាល់ពីការពិតអញ្ចឹងហ្នឹងហើយដល់អញ្ចឹងបងទ្រុងត្រាស់សម្ដែងវទុតិស្នាមម្ដាយនឹងបានសម្ដែងសតាទៀតម្ដាយសតាទៀតនៅពេលហ្នឹងទៅហើយព្រះយុសហ្នឹងទទួលមកវិញមានសម្លាញ់54នាក់ទៀតទៅជួបព្រះយុសឬថាព្រះយុសតបុះព្រះយុសហ្នឹងសម្ដែងវទុតិស្នានាំទៅជួបព្រះ 55 54អ្នកនឹងបូសទាំងអស់ហើយបានសម្ដែងព្រះអង្គសម្ដែងពីអនុពុព២កថា២ទៀន២សិលតដាលនឹងបានសម្ដែងគុណធម៌គ្រប់ៗគ្នាសម្ដែងតែជាព្រះអរហន្តអញ្ចឹងនៅក្នុងវសាទី1មានព្រះរហន្តរហូតដល់60នឹងហើយ60 61អង្គបាទនឹងអញ្ចឹងបានធំประตูដែលជាព្រះអរហន្តនឹងអអស់ចាប្រទៅផ្សព្វផ្សាយពុទ្ធសាសនាអវ័យដែលខ្លួនបានចាក់ធ្លុះដោយអរិយមៈដោយបច្ចវេគណញ្ញាណា ហើយនាំធัวហ្នឹងទៅសម្ដែងសອບគ្រប់ទឹស្ទីទៅទៅដល់កន្លែងនេះកន្លែងនោះប្រអងសម្ដែងថាអ្នកទាំងឡាយកុំទៅផ្លូវមួយពីរអ្នកហ្នឹងហើយអ្នកមកស្រុកខ្មែរស្រុកខ្មែរអ្នកទៅ ភូមិមៀភូមិមៀតែម្អាងៗទៅជួយដើម្បីផ្សព្វផ្សាយពុទ្ធសាសនានៅក្នុងឧទាហរណ៍ក្នុងអត្តន័យចឹងដែលព្រះអង្គសម្ដែងថាទៅផ្លូវមួយតែម្នាក់បានហើយវិព្រោះអ្នកទាំងឡាយជាធម្មទូតមានន័យថាជាអ្នកនាំធေါ်ទៅដល់អ្នកទាំងឡាយពុទ្ធបរិស័ទទាំងឡាយដូច្នេះព្រះអង្គត្រាស់ដឹងបានតែមួយភាសាពុទ្ធសាសនារីកទៅសំស្ងសាយឡើងនឹងដោយសារអីដោយសារព្រះរហាន់60អង្គដែលជាធម្មទូតនឹងសត្វតបដិសម្មិទិមៈបដិសម្មិទិមៈដែលចាក់ធ្លុះហ្នឹងហើយចាក់ធ្លុះ ដោយបញ្ញាពិតប្រកបតដល់យើងសាសនាបងជ្រៀបជ្រួតជ្រួតជ្រៀបដល់ពុតបរិស័ទលឿនមែនតេនហើយរីចម្រើនលឿនមើលបងត្រាស់តឹងបានដល់40 45វសាទេប្រកាសសម្ដែងពធទិសនានឹងបានប៉ុណ្្នឹងបើហើយពុតបរិស័ទសាវកអីអីទាំងអស់នឹងចេះដឹងធោវិន័យរបស់ព្រះសម្មាសម្ពុទ្ធបានច្រើននឹងហ្នឹងហើយអានឹងគឺថាកតាដែល ជាធម្មទូតហ្នឹងហើយអញ្ចឹងបានការសិក្សាហ្នឹងសំខាន់ណាញាតញោមការសិក្សាហ្នឹងការសិក្សាឲ្យយល់ពីពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងសំខាន់ណាស់ហ្នឹងហើយសំខាន់ណាស់ដែលយើងអាចដើម្បីយកទៅផ្សព្វផ្សាយចែកជូនដល់អ្នកដតីបានហ្នឹងគឺថាវាការសិក្សាជាញ៉ាំអត់មានទេបើអត់មានវិធីសាស្ត្រឲ្យដតីទេអញ្ចឹងសិក្សាទាំងអស់គ្នាបើរៀនអានប្រត្រៃបេកដករៀនសិក្សាអីឲ្យបានច្រើនទៅពីប្រុស ធនឹងសំខាន់ណាក្នុងជីវិតរបស់យើងបាទហើយជាផ្នែកនៃសេចក្តីសុខទាំងមូលផងហ្នឹងហើយការសិក្សាធម៌ហ្នឹងជាជាផ្នែកទាំងមូលដែលធ្វើឲ្យជីវិតរបស់យើងមានសេចក្តីសុខបាទអញ្ចឹងมันអាចมันអាចมันសិក្សាมันរៀនសូត្របានទេនឹងអឺស្មារតីរៀបរပ်ពីថ្ងៃអាសាឡហៈបូជាហ្នឹងប៉ណ្ណឹងបាទ ហើយនៅក្នុងថ្ងៃស្អែកនឹងមានកម្មវិធីហូហែប្រតាំងពិព្រឹកទៅញាតិញោមហ្នឹងមានកម្មវិធីសមាធិអនុពរសត្វសិលអីហ្នឹងនៅក្នុងថ្ងៃស្អែក15កើតហើយមានថ្ងៃពេលម៉ោងបន្តបន្ទាប់ទៅមានរៀបចំចង្ហាន់វេទថ្វាយព្រះសមា სამ ពុទ្ធអីមធុបាយាអីហីទៀតហ្នឹងហើយមានចរើនហូហែទៅទៀតណា អីពេលព្រឹកហ្នឹងក៏មានកម្មវិធីបំពុះកលបត់នៅតែទៀតព្រោះពីព្រោះថ្ងៃ15កើតខែអាសាឍហ្នឹងគឺជាថ្ងៃដែលព្រះអង្គទ្រង់យាងចេញសាងបពុះដល់អញ្ចឹងមានកម្មវិធីបំពុះកលបត់ហ្នឹងហើយបំពុះកលបត់នៅក្នុងវត្តនិក្រវតួនកលតឹងហ្នឹងទៀតណាញាតិញោមមានកូនមានអីកុំចេះតែជំរុញឲ្យហ្នឹងហើយ រងប្រែងតភ្នែកខាងក្រៅពេកជម្រិញឲ្យស្វែងរោគសក្តិសុខទៅតាមផ្លូវចិត្តផងអញ្ចឹងណាញាតញោមហ្នឹងហើយញាតញោមឃើញអ្នកប៊ូចេះតែឆ្លាញ់អូយឆ្លាញ់ចឹងទៅប៉ន្តែដល់ពេលកូនខ្លួនឯងអត់ចង់ឲ្យទៅប៊ូចឹងទៅតែចេះតែឆ្លាញ់កូនគេតែប៊ូប៉ន្តែកូនខ្លួនឯងក៏សោកតក់អត់ឲ្យទៅប៊ូទៅអីចឹងណាហ្នឹងហើយដូចទៅតាមវត្តស្រុកស្រែអីថ្មទៅ វត្តខ្លះមានតែមួយអង្គបាទគ្រូចាប់អធិការក៏ខ្លួនឯងគ្រូសូតក៏ខ្លួនឯងគ្រូសូតស្ដាំឆ្វេងខ្លួនឯងហ្នឹងហើយហើយដល់ចឹងចောက်ភៅហ្នឹងក៏ខ្លួនឯងនិយាយស៊ូស៊ូតែចាំមានតែមួយអង្គហ្នឹងហ្នឹងហើយវាដើរទួសອບគ្រប់ទាំងអស់តាមទីវត្តហ្នឹងហើយមកពីអីណា ញាតិញោមអត់សើជំរុញកូនចៅញាតិញោមឲ្យទៅពុះទៅអីហ្នឹងហើយដល់ចឹងតាមទីវត្តអារាមខ្លះមានតែម្អង្គពីរអង្គបីអង្គអីចឹងទៅច្រើនច្រើនវត្តមែនតើពីរអង្គបីអង្គម្អង្គពីរអង្គបីអង្គតែប៉ុណ្្នឹងបាទហ្នឹងហើយហើយចឹងអត់សើមានប្រសង់អ្នកពុះ ច្បាស់ទេអញ្ចឹងតើញាតញោមដែលមានកូនហ្នឹងជំរុញទៅប៊ូអីចឹងទៅហើយយ៉ាងហោចណាស់នៅពេលវេលាប៊ូនេះជំរុញមកប៊ូបាន3ខែអីចឹងទៅភ្ជាប់និស័យអីចឹងទៅឲ្យដឹងពីសក្កទុកនៃការប៊ូហ្នឹងវាមានរសជាតិយ៉ាងម៉េចកុំឲ្យចេះតែគិតថាប៊ូហ្នឹងស្រួលស្រួលឲ្យមកប្រឡូកផ្តល់អញ្ចឹងមកឲ្យស្គាល់ពីរសជាតិនៃប៊ូហ្នឹងស្រួលយ៉ាងម៉េចនឹងឲ្យស្គាល់អញ្ចឹង និងបណ្ដឹងធ្វើរៀបរပ်មកបណ្ដឹងបើឲ្យជាបន្តទៅថ្មីមានហ្នឹងហើយមានដំណឹងការដំណឹងប៉ុនខ្លះអឺចង់ជម្រាបជូនញោមណាហ្នឹងហើយជម្រាបជូនញោមហើយមានឧបាសិកាម្នាក់ហ្នឹងគាត់ឈ្មោះថាតាំងស៊ូអេងបើតាំងស៊ូអេងហ្នឹងគាត់ចូលចង្ហាន់តាមរយៈ អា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  យ៉ាងសង្ឃលេងហើយបាសិកាលោលៀងជូនឹងគាត់ចូលច្រើនខែមកហើយបើហើយនៅក្នុងខែនេះគាត់គាត់ចូល3ខែដែរចំនួនទឹកប្រាក់30 0000រៀលហើយថែម10 0000រៀលទៀតហ្នឹងគឺសម្រាប់ទឹកភ្លើងបើសម្រាប់ទឹកភ្លើងអញ្ចឹងសូមថ្លែងអំណរគុណញាតញោមទាំងអស់គ្នាដែលបានចូលចង្ហាន់ហ្នឹងសូមបានសេចក្តីសុខសេចក្តីចម្រើនហើយពិសេសជូនពរញាតញោមទាំងអស់ដែលស្ដាប់ពធោសទេសនាពេលនេះសូមបានសេចក្តីសុខរួយផុតចាក់ទុកទាំងអស់គ្នា នៅពេលនេះខ្ញុំកាណារស្មាភៀបសុខសុភ័យសូមนมัสការថ្វាយបង្គំលេនឹងចម្រើនពូលីកម្មវិធីកល្យានធទ